លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃ13រោចខែផុត្របុត្រឆ្នាំជូតទោសៈពុទ្ធសករាជ2564ត្រូវនៅថ្ងៃទី15ខែកញ្ញាឆ្នាំ2020ក្រោមការដឹកនាំរបស់ព្រះមហាធម្មលង្ការោច័ន្ទសជុនព្រះគ្រូចតិកាវត្តប្រសាទស្រះកណ្ដាលខ្ចាស់បានផ្ដួចផ្ដើមរោបកាន់បិណ្ឌទី13ក្រោមការឧបត្ថម្ភរបស់ពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសក្នុងនោះពុទ្ធបរិស័ទក្រៅប្រទេសមានឧបាសិកាឡាយគុយអាយឧបាសកឥតឆៃនិងភរិយាឡាយលីអានព្រមទាំងបុត្រីឥតផលិនបានចូលរួមក្នុងវេនទី13ចំនួន500ដុល្លារប្រគេនព្រះសង្ឃ380ដុល្លារព្រះសង្ឃទេសនា7អង្គ35ដុល្លារប្រគេនព្រះមហាធម្មលង្ការោច័ន្ទសជុន200ដុល្លារប្រគេនលោកម្ចាស់សិនសជុំ100ដុល្លារប្រគេនលោកម្ចាស់សេងសុខុម100ដុល្លារនិងភិក្ខុទាំងអស់ក្នុងវត្ត100ដុល្លារចូលរួមវេនទី14 200ដុល្លារនិងព្រះសង្ឃទេសនា7អង្គ35ដុល្លារសរុបទាំងអស់1650ដុល្លារចំណែកខាងឧបាសិកាហងម៉ៃនិងកូនចៅឧបាសិកានាងមួយនិងកូនចៅឧបាសិកាណាវីនិងកូនចៅតាក្លោកយីតាំងឡាងឧបាសិកាចេកឧបាសិកាសុខាឧបាសិកាមៃមៃឧបាសិកាលឹមសៀកគុងឧបាសិកាគីមឧបាសិកាសុខោឧបាសិកាអង្ខេងឧបាសិកាលូវហ្គិចនិងកូនចៅចូលរួមចង្ហាន់600ដុល្លារភេសជ្ជៈ200ដុល្លារបច្ច័យ400ដុល្លារអង្គរ1តោន600ដុល្លារប្រគេនព្រះមហាធម្មលង្ការោច័ន្ទសជនផ្ទាល់ចំនួន100ដុល្លារប្រគេនព្រះអង្គខ្មៅ50ដុល្លារលោកម្ចាស់ច័ន្ទមុនីបុត្រ50ដុល្លារជូនលោកយាយអឹមថុល100ដុល្លារសរុប2100ដុល្លាររួមទាំងពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអស់ក្នុងនោះព្រះអង្គក៏បានដឹកនាំពុទ្ធបរិស័ទបំពេញបុណ្យកុសលផ្សេងៗមានដូចជាការស្ដាប់បរាភវសូត្រដែលជាហេតុនៃសេចក្តីវិនិច្ឆ័យទាំង12ប្រការនិងបានធ្វើពុទ្ធកិរិយាចំពោះព្រះពុទ្ធពេលព្រឹកប្រគេនផតចំពោះព្រះសង្ឃនិងដង្ហែព្រះបរមសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធប្រគេនផតថ្ងៃត្រង់និងឧទ្ទិសបុណ្យកុសលជូនចំពោះញាតិជាកិច្ចបញ្ចប់នៃកម្មវិធីបុណ្យវេនទី13ត្រូវបានបញ្ចប់ក្រោមបរិយាកាសល្អនិងរីករាយបំផុតក្នុងកិច្ចឧទ្ទិសបុណ្យកុសលជូនចំពោះបុព្វការីជនដែលបានលាចាកលោកទៅហើយសូមម្ចាស់ទានទាំងអស់អនុមោទនានិងសូមមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកើតមានដល់ម្ចាស់ទានទាំងអស់គ្នាកុំបីអខានឡើយសូមអរព្រគុណនិងសូមអរគុណឯតំខោបានភិក្ខុ